បាទជំរាបសួរថ្ងៃនេះក្រុមការងាររបស់ក្រុមហ៊ុន Solar បានចុះមកដល់ដេប៉ូបងខេពិសិដ្ឋនៅស្រុកមេមត់ខេត្តត្បូងឃ្មុំបាទហើយដេប៉ូរបស់បងគាត់បានដាក់ជីរបស់ក្រុមហ៊ុន Solar ប្រភេទ brand GLPN បាទអញ្ចឹងនេះគឺជាជីដែលបងគាត់បានដាក់ចូលក្នុង stock ហើយបាទគាត់ដាក់ដូចជា25តោនបាទហើយយើងមានប្រភេទដូចជាជីកបោបាទជីកបោរបស់ក្រុមហ៊ុន Solar បាទហើយនេះគឺជាជី LPN បាទរបស់ក្រុមហ៊ុន Solar ដែរហើយដេប៉ូបងមានលក់ប្រភេទដូចជាជីទឹកបាទជីទឹក LPN បាទអញ្ចឹងនេះគឺជាជីទឹក LPN របស់ក្រុមហ៊ុនដែរដែលឃ្លាំងរបស់បងបានដាក់ចូលហើយយើងមានប្រភេទម្សៅហ៊ុញមិចបាទអញ្ចឹងបងប្អូនដែលមានតម្រូវការពាក់ព័ន្ធនឹងប្រភេទជីគ្រាប់ក៏ដូចជាប្រភេទជីទឹកនិងម្សៅបាទនៅខាងស្រុកមេមត់បងប្អូនអាចអញ្ជើញមករកបាននៅដេប៉ូបងខីពិសិដ្ឋបាទដែលមានទីតាំងនៅស្រុកមេមត់បាទខ្ញុំសប្តាហ៍ខ្ញុំរស់នៅក្នុងឃុំតាំងក្រហមឃុំតាំងភូមិ3ឃុំតាំងក្រហមស្រុកកូនមុំខេត្តរតនគិរីខ្ញុំបានប្រើជី AM ជី M បាទជីស្អីជីហ្នឹងជី 6M ជី AM ជី M បាទ M តែខ្ញុំប្រើនេះខ្ញុំប្រើតាំងពីឆ្នាំទៅរហូតទទួលដល់ឆ្នាំនេះតែឆ្នាំទៅដែលខ្ញុំប្រើហ្នឹងក៏វាឃើញថាបើតែផលវាកើនឡើងហ្មងហើយតែយើងដាក់ជីទៅហ្នឹងมันអាចក្រហមទេតែជីដែលស្រាប់ចន្ទីយើងឡើងខ្មៅហ្មងហើយវាគុណភាពវាការហើយនឹងលូតលាស់ការមកហើយនឹងផ្លែគឺចេញមកគឺល្អមកឆ្លុះមកអត់មានអាចរុយអត់មានអីទេគឺយកមកនៅទីផ្សារគឺជាមួយកណ្ដាលគឺអត់មានថាចេះចយទេគឺថាក្លេកឃើញគឺថាល្អមកជីតែដាក់ជីនឹងទៅហើយនឹងបានផលមកវិញនឹងហើយវាកើនផលមួយធ្វើទាំងពីរនិយាយកើនផ្លែនឹងចកោមមកហើយបងប្អូននៅចង់សាកមើលទៅឆ្នាំទៅអូនប្រើអស់ប៉ុន្មានតោនឆ្នាំទៅខ្ញុំប្រហែលជាក្នុង6តោន7តោន6 7តោនតែឆ្នាំនេះអ៊ំទិញប្រហែលប៉ុន្មានតោនទៀតឆ្នាំនេះខ្ញុំអត់បានដឹងទេប្រពន្ធខ្ញុំអ្នកទិញបានទិញចដីអ៊ំទាំងអស់បានហាត់អ៊ំដីនៅនេះវាចន្ទីនេះខ្ញុំបានបោះទេប៉ុន្តែបើនៅនោះវាប្រហែលជា5ហាត់បាទតែអ៊ំយកទៅប្រើលើដំណាំអីខ្លះខ្ញុំអត់មានប្រើលើដំណាំអីខ្ញុំប្រើតែចន្ទីប្រើទៅលើដំណាំចន្ទីហើយចន្ទីហ្នឹងហើយខ្ញុំកាត់បន្ថយនឹងការបាញ់ថ្នាំបាញ់តែការពារតែមុខតែនិយាយឲ្យតិចតួចទៅរឿងថាឲ្យថាបាញ់ថ្នាំបំពន់បាញ់ទៅអត់មានទេខ្ញុំបាញ់ខ្ញុំដាក់តែជីតែប៉ុណ្ណឹងហើយនឹងការពារសត្វល្អិតប៉ុណ្ណឹង